់ប្រាំទៅប្រុងធ្វើខំកុំឲ្យច្រើនដងបើខំតែម្ដងក៏បងសុំជើចំចាញ់តែបូនចុងឆៀងហ៊ាននឹងចុងដបងចិត្តខ្ចាញ់ដើរពីងស្រឡាញ់ម្ដងវិញខាត់ទៅជាស្អំដៃអប់ចង្កេះយ៉ាងជាប់កុំកុំត្រឡំសូមចង់ដោយមានភ័យព្រួយវាស្រលាញ់នឹងវៀងថាស្អំមិនអាចត្រូវជាប់ទុកក្នុងបេះតែមួយសំបែដងវិញដនវាមិនទាន់រលួយខ្លាចចកមានអ្នកជួយថ្ងៃក្រោយត្រូវយំខ្លាចខំមិនហួរហេតុទេដកស្នេហ៍ទាន់នៅស្រង់ខ្លាទាន់ទាំងទេត្រអានខ្លាមិនលាន់ស្រង់ចំទុំយូរខ្លាចជ្រោស្រស់ស្រង់ទៅចង់ផង